វាខូចពូជខូចពងនេះអញនេះអស់ហើយអញមិននឹកស្មានថាកូនឯងដល់ម្លឹងសោះឥឡូវគិតមិនឥឡូវហ្នឹងមានគិតមិនម៉ែបើវាអញ្ចឹងហើយហ្នឹងហ្នឹងអាភ្លើតភ្លើនអាម៉េច4កុម្ភៈហ្នឹងហ៎កាដូហ្នឹងហ៎កាដូហ្នឹងឥឡូវបានកាដូមកហើយកដោពេញមកហើយកូនឯងឥឡូវមិនទៀតគិតមិននេះកាដូនេះទៅដូរមើលបានអញ្ចឹងមើលនេះកូនឯងសប្បាយចិត្តអត់វប្បធម៌ប្រទេសគេសោះកូនឯងយកមកដាក់ខ្លួនហ្នឹងហើយអត់ចេះនឹកឃើញទេអាម៉ែឪនៅមុខមុខអត់ចេះនឹកឃើញទេនឹកឃើញតែអញ្ចឹងឥឡូវគិតមិនម៉ែខ្ញុំសុំទោសម៉ែធ្វើម៉េចបើខ្ញុំថាគាត់ស្រឡាញ់ខ្ញុំស្មោះដល់ចង់ក្រោយទៅចោលខ្ញុំចឹងម៉ែខ្ញុំឈប់ហើយណាម៉ែថ្ងៃនេះអូនឯងដឹងអត់ថ្ងៃនេះជាថ្ងៃអីថ្ងៃហ្នឹងថ្ងៃ14កុម្ភៈធ្វើសួរគេណាឯងយើងស្រឡាញ់គ្នាយូរហើយហើយថ្ងៃនេះបងមានកាដូឲ្យអូនឯងតែបងចង់សុំអីអូនមួយយ៉ាងបានអត់បងឯងសុំអីក៏អូនឲ្យដែរព្រោះអូនស្រឡាញ់បងបងចង់គេមានអូនឯងអូនឯងព្រមអត់អត់កើតទេបងព្រោះអូននៅកំមុំផងហើយម៉ាក់អូនដឹងគាត់រករឿងអូនចឹងអត់អីទេយើងស្រឡាញ់គ្នារាប់ឆ្នាំហើយបើបងចេះចោលបងចោលឯងយូរហ៎តែអូនខ្លាចបងខ្លាចស្អីអូខេអត់ចឹងគួរអញ្ចឹងតែបងកុំបោះបងអូនបានណាអូខេអើបញ្ញាញ៉ៃកូនហ្នឹងមិនទូត្រឹមត្រូវម៉ែញ៉ាំសួរម៉ែអឺមកពីណាកូនមករៀងរីករាយចង់សុំឯងទៅដើរលេងតិចហ្នឹងទៅដើរលេងណាកូនសុំទៅលេងផ្ទះមិត្តភក្តិកូនហ្នឹងម៉ែអើឆ្លៀកពាក់ចឹងបានសំជាកូនម៉ែទៅលេងកុំយប់ជ្រៅពេកណាកូនណាកូនដឹងហើយកូនណាទៅស្លៀកស៊ីស៊ីកូននេះតែចឹងទៅម៉ែម៉ែឃើញអត់នេះអើចឹងហ្នឹងបានល្អកូនចឹងកូនទៅណាម៉ែណាកុំយប់ជ្រៅចាចាម៉ែតិចកូនមកវិញទៅម៉ែទៅចាកូនបានកូនមួយនេះពេញចិត្តខ្ញុំហ្មងអាស៊ីនិចអើយអើយអាស៊ីនិចអាស៊ីនិចនៅផ្ទះហ្នឹងអាពូម៉ាចាអ្នកណាគេរកអីអាក្មួយរកអីហ្នឹងអើអ៊ំខ្ញុំជម្រាបសួរអ៊ំខ្ញុំពូម៉ាអាស៊ីនិចហ្នឹងខ្ញុំថារកហៅអាស៊ីនិចទៅដើរលេងមួយផ្លែហ្នឹងអ៊ំអូយអត់ទេលោកអើយឆ្លៀកលិចលើលិចក្រោមចេះនោះកូនខ្ញុំអត់ទេអត់ឲ្យដើរលេងជាមួយទេកូនខ្ញុំណាតើតែឆ្លៀកសរងឆ្លៀកអាវយឺតចិត្តចិត្តបានខ្ញុំឲ្យដើរលេងជាមួយបើថាឆ្លៀកលិចលើលិចក្រោមដូចម្នាងឯងចេញគល់ដោះចឹងអត់ទេម្នាងទៅវិញទៅម្នាងអត់ឲ្យកូនដើរលេងជាមួយទេអ៊ំអានិចរដងវាដូចខ្ញុំដែរសោះហ្នឹងអ៊ំអីក៏រិះគន់ខ្ញុំហ៎អ៊ំទូខ្ញុំឆ្លៀកលើលិចក្រោមមែនណាតែខ្ញុំក៏មិនមែនស្រីអររីដើរទៅពីដែរអើបើល្អទៅទៅក្មួយខ្ញុំមិនឲ្យកូនខ្ញុំដើរជាមួយមកអូនឯងទេអញ្ចឹងខ្ញុំជម្រាបលាសិនទេអ៊ំអើទៅចាស់ទៅទៅលិចលើលិចក្រោមយ៉ាងនេះនោះខ្ញុំឲ្យកូនខ្ញុំដើរជាមួយទេលោកអើយបានទេម៉ែកំពុងសង្ស័យផងហើយយូរមកនោះយូរ Hello ម៉ែលើចាំបងយូរនៅអូនចាំយូរហើយអូនខំលាក់ម៉ែមកខ្លាចម៉ែតាមតនមានរឿងធំណាបងបងរវល់ការងារហ្នឹងហើយថ្ងៃហ្នឹងអូនឯងច្បាស់ហើយថាទៅមួយបងបងឯងនិយាយអីចឹងឯងអូនអៀនណាបងអញយូរនោះយូរអូនឡើងខំលាក់ម៉ែផងតាកាដូនេះអូនពេញចិត្តហ្មងណាអូនអរគុណច្រើនណាស់ដែលបងទិញកាដូឲ្យអូនចុះកាដូបងបងអញអាសិនមើលបងអញកុំបោះបងអូនណាបងអត់បោះបងអូនទេមកចៃកូនអែអែពោះនឹងមានរើខ្លះហ៎រើតាម៉ែប៉ុន្តែទឹកនឹងបែរឲ្យជួបគាត់ម្ដងទៅតាមានអ្នកជូនទៅទេម៉ែអើយអើមិនមានអ្នកជូនទៅបើចរិតនាងឯងអញ្ចឹងហ្នឹងពូជអញអត់មានអញ្ចឹងទេតែកើតកូនមើលវាអញ្ចឹងឆ្លៀកចិត្តចិត្តកូនគេអាឆ្លៀកលហលហាចអត់អីទៅវិញតែចំណែកឯងនេះចិត្តចិត្តឥឡូវទៅជាផើមអញ្ចឹងឥឡូវប្តីនៅណាប្តីណាថ្ងៃនេះវាខូចពូជខូចពងនេះអញនេះអស់ហើយអញមិននឹកស្មានថាកូនឯងដល់ម្លឹងសោះឥឡូវគិតមិនឥឡូវហ្នឹងមានគិតមិនម៉ែបើវាអញ្ចឹងហើយហ្នឹងហ្នឹងអាភ្លើតភ្លើនអាម៉េច4កុម្ភៈហ្នឹងហ៎កាដូហ្នឹងហ៎កាដូហ្នឹងឥឡូវបានកាដូមកហើយកដោពេញមុខហើយកូនឯងឥឡូវមិនទៀតគិតមិននេះកាដូនេះទៅដូរមើលបានអញ្ចឹងមើលនេះកូនឯងសប្បាយចិត្តអត់វប្បធម៌ប្រទេសគេសោះកូនឯងយកមកដាក់ខ្លួនហ្នឹងហើយអត់ចេះនឹកឃើញទេអាម៉ែឪនៅមុខមុខអត់ចេះនឹកឃើញទេនឹកឃើញតែអញ្ចឹងឥឡូវគិតមិនម៉ែខ្ញុំសុំទោសម៉ែធ្វើម៉េចបើខ្ញុំថាគាត់ស្រឡាញ់ខ្ញុំស្មោះដល់ចង់ក្រោយទៅចោលខ្ញុំចឹងម៉ែខ្ញុំឈប់ហើយណាម៉ែអើម៉ែក៏មិនថាអីដែរកូនចឹងចាំគ្នាទៅណាកូនណាចាម៉ែប៉ុណ្ណឹងដឹងខ្លួនហើយម៉ែក៏មិនថាអីដែរម៉ែចេះតែខ្មាស់គេឥឡូវធ្វើម៉េចទេបើចឹងហើយនោះកូនអរគុណណាម៉ែតោះម៉ែយើងទៅផ្ទះវិញតោះមកកូនកុំបាក់ចិត្តអីចាំម៉ែជួយចាំ